ក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យចិនបាទដែលមានឈ្មោះថាកងជើបាទ ONF Property បាទក៏ដែលមានកម្រងធំធំបាទជាច្រើនបាទនៅក្នុងប្រទេសកម្ពុជាបាទរួមមានទាំងកម្រងលំនៅឋានប្រណិតដែលមានកម្ពស់រហូតដល់ទៅ174ម៉ែត្របាទនៅតាមបណ្ដោយមហាវិថីបាទក្រាបព្រះមនីវងក្នុងរាជធានីភ្នំពេញផងនោះបាទកំពុងរងបណ្ដឹងពីម្ចាស់បំណុលនៅឯប្រទេសបាទសិង្ហបុរីដែលស្នើសុំឲ្យតុលាការក្រុងហុងកុងរំលាយក្រុមហ៊ុននេះបាទចោលតែម្ដងដោយសារតែមិនទូទាត់បំណុលតែម្ដងបាទនេះបើតាមការចេញផ្សាយដោយសារព័ត៌មានបក្រជប៉ុននីគីបាទក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យបាទចិនដែលមានឈ្មោះថាកងជើ ONF បាទ Property បានទម្លាយឲ្យដឹងបាទកាលពីថ្ងៃអង្គារទី9មកខែកក្កដានេះថាក្រុមហ៊ុនបាទ Trillion បាទក្រ Glory ដែលជាបុត្រសម្ព័ន្ធរបស់ខ្លួនបានទទួលរងពាក្យបណ្ដឹងពីម្ចាស់បំណុលគឺមូលនិធិបាទវិនិយោគឯកជនដែលមានមូលដ្ឋានបាទនៅប្រទេសសិង្ហបុរីដោយស្នើសុំឲ្យតុលាការក្រុងហុងកុងរំលាយបាទក្រុមហ៊ុននេះចោលតែម្ដងដោយសារតែក្រុមហ៊ុននេះខកខានទូទាត់បាទបំណុលបាទពាក្យបណ្ដឹងនេះបាទត្រូវបានដាក់ទៅកាន់បាទតុលាការហុងកុងបាទកាលពីបាទថ្ងៃច័ន្ទបាទទី8បាទខែកក្កដានេះដោយមូលនិធិបាទវិនិយោគឯកជនបាទដែលមានឈ្មោះ C Town Private បាទ Credits Master Fund ដែលមានផលប្រយោជន៍បាទ 18% លើប្រាក់កម្ចីមិនទាន់ទូទាត់សរុបជាង600លានដុល្លារអាមេរិកឯនោះបាទក្រុមហ៊ុនបាកងជើ ONF Property ដែលកំពុងជួបវិបត្តិសាច់ប្រាក់នេះគឺជាក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យចិនចុងក្រោយគេដែលបានរងពាក្យបណ្ដឹងពីម្ចាស់បំណុលដែលស្នើសុំឲ្យតុលាការក្រុងហុងកុងរំលាយចោលបាទហើយសូមបញ្ជាក់ផងដែរថាកាលពីខែមុននេះក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យបាចិនដ៏ធំមួយដែលមានបាទដែលទទួលបានបាការគាំទ្រពីរដ្ឋចិនបាទ Sino បាទក្រា Sino Ocean Groups បាននិយាយថាខ្លួនកំពុងរងពាក្យបណ្ដឹងពីធនាគារអាមេរិកបាទ The Bank of New York បាទ Mellon ដែលស្នើសុំឲ្យតុលាការបាទរំលាយបាទក្រុមហ៊ុននេះចោលដោយសារតែបំណុលហើយក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យបាក់ខ្នាតយករបស់ចិនមួយទៀតដែលមានឈ្មោះថា China បាទក្រា Evergrande Groupsក៏ត្រូវបានតុលាការក្រុងហុងកុងបញ្ជាឲ្យរំលាយចោលបាកាលពីខែបាកាលពីដើមមួយឆ្នាំនេះដោយសារតែបំណុលបាផងដែរបាទតទៅជាមួយនឹងបញ្ហានេះបាក្រុមហ៊ុនកងជើបា ONF Property បានអះអាងតាមរយៈបាឯកសារមួយថាពាក្យបណ្ដឹងនេះមិនបង្កផលប៉ះពាល់ដល់អាជីវកម្មរបស់ខ្លួនបាធ្ងន់ធ្ងរនោះទេហើយសូមបញ្ជាក់ផងដែរថាពាក្យបណ្ដឹងនេះនឹងត្រូវតុលាការកំពូលបាក្រុងហុងកុងបើកសវនាការបាទជំនុំជម្រះបាទនៅថ្ងៃទី25ខែកញ្ញាបាទឆ្នាំ2024ខាងមុខនេះហើយបាទតន្ត្រនបាទ